บ่าสุดท้ายมาตอนนี้สมาคมจะทำให้มีการแชร์สมาคมการเชียร์แชร์สมาคมการเชียร์ทุกร้านดับเบิลบอกเรียนยูทูบตามระบบออนไลน์บ้องบอลอาจจะต้องการแชร์สมาคมการเชียร์บ้านดับเบิลคลิก subscribe จุด notification ดับเบิลตัวบ้านมีเรียนทำให้เพย์เปียบอลในยูทูบค่าแชร์สมาคมการเชียร์มีใบสวัสดิการสวัสดิการที่มวยคือตัวการโปรโมทแชร์สวัสดิการที่ปีคือตัวการบังคับเมาส์ไอสวัสดิการที่ใบคือตัวเสียเรียนยูทูบตามระบบออนไลน์บ่าថ្ងៃនេះយើងមានប្រមូល channel ដើម្បីធ្វើការប្រម៉ូតបងប្អូនដែលបងប្អូនទទួលបាន subscribe ច្រើនមែនទែនរហូតដល់9 channel បងប្អូនណាគឺជាលេខហុងស៊ុយល្អមែនទែន complete ណាបងប្អូនទទួលបាន9 channel ពី channel ទាំង9តែម្ដងបន្តមកទៀតបងប្អូនអាចចូលទៅកាន់ channel គាត់បន្តទៀតនៅពេលដែលបងប្អូនយើង comment ចូលទាំងសមាជិក YouTube កម្ពុជាក៏ដូចជាបងប្អូនដែលគាត់អញ្ជើញចូលរួមជាមួយនឹងការសង subscribe ក៏ដូចជាចុច subscribe នេះទៅវិញទៅមកអូខេឆ្នាំទី1ឈ្មោះថាសំខាន់ KH បាទសំខាន់ KH គឺជាឆ្នាំមួយដែលធ្វើពីហ្គេមបងប្អូនគឺជាហ្គេមវងដែលបងប្អូនតែនិយាយថាគឺជាហ្គេមពោះគឺបងប្អូនអាចចូលទៅកាន់បងឆ្នាំគាត់បានគឺលេងហ្គេមល្អមែនទែនមិនល្អនៅណាទេប៉ុន្តែគាត់ជាទឹកដៃថ្មីដែលបងប្អូនអាចទទួលបាននៅ Subscribe ត្រឡប់មកវិញពី 100% តែម្ដងបងប្អូនណា complete ចូលទៅកាន់ឆ្នាំគាត់click like comment ហើយចាំ click subscribe មើលឲ្យបាន3នាទីឡើងបងប្អូននឹងទទួលបាន credit channel ល្អបន្តមកទៀតជាមួយនឹងការ comment បងប្អូនមិនចូល spam អូខេបាទឆ្នាំទី2ឈ្មោះថា Prodom KH បាទ Prodom KH គឺជាឆានែលមួយដែលធ្វើពី game ដូចគ្នាគឺជាការបាញ់ snap wow បាញ់ snap ជាការបញ្ញត្តិបងប្អូនណាការបញ្ញត្តិល្អមែនទែនឆានែលគាត់បងប្អូនហើយ play និយាយទៅ play game គាត់ play បាញ់មិនតែបាញ់មិនជា PUBG ប៉ុន្តែលក្ខណៈសង្គ្រាមមួយដែលល្អជក់ចិត្តមើលទៅអូខេ complete ណា Prodom KH complete មើល channel គាត់ឲ្យបាន3នាទីឡើងចាំ click like comment ហើយចាំ click subscribe ការពៀ channel បងប្អូនមានបញ្ហាផងហើយក៏កុំឲ្យ channel បងប្អូននឹង comment ទៅចូល spam អូខេបាទ channel ទី3គឺឈ្មោះថាFreedom អូសុំទោស Freedom ឈួនអូខេ Freedom ឈួនគឺជាឆានែលមួយដែលធ្វើពីហ្គេមដែរដែលលេងអំពី Mobile Legend Mobile Legend ខ្ញុំក៏ចេះលេងដែរណាអូខេ complete ណាចូលទៅកាន់ឆានែលគាត់ដើម្បី click like comment click subscribe ហើយបងប្អូននឹងទទួលការសង subscribe ត្រឡប់មកវិញពីម្ចាស់ឆានែលតែម្ដងអូខេ complete ចូលទៅកាន់ Freedom ឈួនដើម្បីទទួលបាន subscribe ក៏ដូចជាធ្វើការផ្លាស់ប្ដូរបទពិសោធន៍ក្នុងការលេងហ្គេមយើងហើយក៏ដូចជាបងប្អូនដែលលេងហ្គេមល្អមែនទែនអាចចូលទៅកាន់ channel ទាំង3ហ្នឹងគឺជាប្រភេទហ្គេមដូចគ្នាអញ្ចឹងបងប្អូនដឹងហើយណាការលេងហ្គេមទទួលបាន subscribe លឿនមែនទែនអូខេបាទគឺក្រុមលេងហ្គេមគេអាចលេងហ្គេមតាម online ឬជាការលេងហ្គេម offline ក៏បានអូខេហើយ channel ទី4ឈ្មោះថា Pro SO បាទ Pro SO គឺជា channel មួយដែលទៅនឹងបង្កើតទេបងប្អូនដែលគាត់ធ្វើពីតុក្កតាតុក្កតាលក្ខណៈអមិនដឹងថា 2D ឬ 3D ទេបងប្អូនអាចចូលទៅមើលបានដើម្បីទទួលបាននៅចំណេះដឹងពាក់ព័ន្ធនឹងតុក្កតាអូខេបងប្អូនដែលមិនចេះលក្ខណៈ 3D ឬក៏ 2D បងប្អូនអាចមើលវីដេអូគាត់ទៅក៏អាចមានបែកកំណត់មានថាយើងអាចបង្កើតបែបនឹងបានមិនចេះ 3D ក៏អាចធ្វើបែបតុក្កតាបានដែរឲ្យតែបងប្អូនចេះបញ្ចូលភ្លេងចេះរៀបចំជាមួយនឹងគេហៅថាអត្ថន័យឬដូចជាសាច់រឿងឲ្យតែបញ្ចូលសលេងល្អទោះបីជាតុក្កតានឹងមិនស្អាតប៉ុន្តែការបញ្ចូលសលេងការដឹកនាំសម្ដែងរឿងយើងគឺល្អវ៉ាវ good តែម្ដងអូខេបាទឆានែលទី5ឈ្មោះថាកាមេរ៉ាថៃថេកាមេរ៉ាថៃថេគឺជាឆានែលមួយដល់ពីកម្ពុជាក្រោមបងប្អូនណាបងប្អូនកម្ពុជាក្រោមគឺជាប្រអងអីគុណអញ្ចឹងបងប្អូនអាចចូលទៅកាន់ឆានែលគាត់អូនិយាយខុសហ្នឹងបដិជគុណបងប្អូនណាគឺពាក់ព័ន្ធនឹងសាសនាបងប្អូនណាគឺជាការប្រតិបត្តិមានថានៅក្នុងវត្តអារាមសកម្មភាពអញ្ចឹងបងប្អូនចូលទៅ channel របស់ព្រះអង្គទៅដើម្បី click subscribe តទៅទៀតព្រះអង្គនឹងបកគល subscribe ទៅមកវិញ 100% បងប្អូនណាគឺយើងលើកស្ទួយពាក់ព័ន្ធនឹងវត្តសាសនាផងហើយក៏ជួយរឹតដំកើងនៅវត្តអារាមនៅខាងទឹកដីកម្ពុជាក្រោមផងដែរបងប្អូនអញ្ចឹងសំណូមពរបងប្អូនដើម្បីជួយព្រះអង្គដើម្បីភាពជោគជ័យក៏ដូចជាចែករំលែកនៅគេហៅថាសាសនាយើងឲ្យស្គមស្កាំងឡើងអូខេបាទឆានែលបន្តឈ្មោះថា Cambo History
channel combo history គឺជា channel ល្អមែនទែនបងប្អូនដែលនិយាយអំពីវប្បធម៌ដូចជាប្រវត្តិសាស្ត្រស្រុកខ្មែរយើងវ៉ាវបងប្អូនដែលចូលចិត្តប្រវត្តិសាស្ត្រក៏ដូចជាចូលចិត្តដឹកតាំងថាតើសម័យមុនតើប្រទេសយើងយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel combo history គឺជា channel ដែលនិយាយអំពីប្រវត្តិសាស្ត្រអូខេកុំភ្លេចណាគឺជា channel ល្អមែនទែនដែលយើងដឹងពីប្រវត្តិសម័យពីមុនដឹងពីប្រទេសយើងតើវាពីមុនយ៉ាងម៉េចយ៉ាងម៉េចអូខេចំណេះដឹងបន្ថែមមកវិញផងដែរបងប្អូនទទួលបានទាំង Subscribe ក្រុមអវិញផងទទួលបានទាំងចំណេះដឹងផ្នែកវត្តប្រវត្តិសាស្ត្រផងដែរអូខេឆ្នាំបន្ទាប់គឺឈ្មោះថា YT ច័ន្ទអេងបាទឆ្នាំ YT ច័ន្ទអេងគឺជាឆ្នាំមួយអំពី Vlogger កូនប្រុសគឺក្មេងទេប៉ុន្តែការទឹកដៃរបស់គាត់ណាការសម្ដែងក៏ដូចជាការរីមើលគាត់ថា vlog របស់គាត់ល្អមែនទែនបងប្អូនក្មេងទេប៉ុន្តែគាត់អាចកាត់វីដេអូបានយ៉ាងល្អបានទាំងស្អាតតែម្ដងជាមួយនឹងការកាត់តនៅក្នុងទូរស័ព្ទដៃទេបងប្អូនបើចង់ដឹងថាគាត់កាត់របៀបម៉េចថតរបៀបម៉េចផ្គុំរបៀបម៉េចបងប្អូនអាចឆាតសួរគាត់បានបន្ទាប់ពីបងប្អូនស្គាល់នៅ channel គាត់អូខេកុំភ្លេចណា channel YT ច័ន្ទអេងអញ្ចឹងល្អមែនទែនបងប្អូនខ្ញុំប្រាប់ឲ្យល្អគឺល្អហើយគឺ vlog របស់គាត់បើសិនជាបងប្អូនចង់ថត vlog បងប្អូនអាចមើល channel គាត់ហើយតើគាត់កាត់របៀបម៉េចរបៀបម៉េចដែរទោះបីជាក្មេងមែនតែមានថាគំនិតច្នៃប្រឌិតគឺល្អបាទ channel បន្ទាប់ឈ្មោះថា Nature is life បាទ Nature is life ស្ដាប់ឮតែឈ្មោះក៏ល្អដែរគឺជា channel មួយដែលធ្វើអំពី primitive primitive គឺជា channel ល្អមែនទែនបងប្អូនអ្នកពីមធ្យោនោះណាមិនចង់បាននោះណាមិនចង់ស្គាល់ខមមិនឲ្យជាប់បងប្អូនណាព្រីមធ្យោគឺជាឆានែលមួយដែលបរទេសចូលចិត្តមើលមែនតែនគឺលក្ខណៈបែបធម្មជាតិបែបចំអិនអាហារបែបញ៉ាំអាហារបែបធ្វើឲ្យផ្លៃផ្លៃបរទេសចូលចិត្តណាបែប natural អញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ឆានែលហ្នឹងដើម្បី click like comment subscribe មើលពី3នាទីទៅ5នាទីបងប្អូនចាំ click comment subscribe អូខេដើម្បីឲ្យ comment បងប្អូន pop up ទៅកាន់បរទេសផងដែរ good មែនទែន channel ចុងក្រោយគឺជា channel មួយដែលធ្វើអំពីម្ហូបឈ្មោះថាគឹមឡៃ HD បាទគឹមឡៃ HD គឺជា channel មួយដែលធ្វើពីម្ហូបហើយក៏ធ្វើលក្ខណៈថាបែប creative ម្យ៉ាងដែរបែបធម្មជាតិអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel គឹមឡៃ HD ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបាទ9 channel ថ្ងៃថ្ងៃនេះ channel ទី1ឈ្មោះថាសុខានខេអេឆ្នាំទី2ឈ្មោះថាប្រដំខេអេឆ្នាំទី3ឈ្មោះថា Freeder Twin ឆ្នាំបន្ទាប់ឈ្មោះថា Pro SO Camera Tite Cambo History YT ចាន់ A Nature is Right and Kumlai HD 9 channel បងប្អូននឹងទទួលបាន9 subscribe ត្រឡប់មកវិញបន្ថែមពីលើនៅសមាជិកយើងចូលទៅខាង channel ទាំងអស់បន្តមកទៀតបងប្អូនអាចទៅកាន់ comment វីដេអូខាងក្រោមដើម្បីទទួលបាន subscribe កាន់តែច្រើន9 channel ដូរឲ្យបាន100 subscribe ត្រឡប់មកវិញបងប្អូនណាកុំភ្លេច9 channel មែនប៉ុន្តែអ្វីដែលបងប្អូនទទួលបានគឺ subscribe ក្រោមក្រោមការ promote channel បងប្អូនត្រូវចាំណាការ promote channel ត្រូវតែមាន subscribe លើសពីនឹង9 channel ចូលទៅទទួលបាន9បងប្អូនអាច comment បន្តពី channel ហ្នឹងទៀតគឺកាន់តែបានច្រើនមែនទែននេះគឺជាការណែនាំល្អសម្រាប់បងប្អូនហើយគឺជាអ្នកដែលស្មោះត្រង់ទើបយកមក promote នៅក្នុង channel សមាគម YouTube កម្ពុជាយើងបើមិនមានភាពស្មោះត្រង់ទេ channel សមាគមកម្ពុជាក៏មិនអាចទទួលមកធ្វើការ promote ចូលក្នុង channel ផងដែរโอเคសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងគាំទ្រឆានែលទាំង9ហើយទទួលបានបទពិសោធន៍ថ្មីថ្មីពាក់ព័ន្ធនឹងឆានែលទាំងអស់ដើម្បីចូលទៅបងប្អូនអាចចាប់នៅចំណុចទាំងអស់ហ្នឹងយកមកធ្វើជាវីដេអូថ្មីដើម្បីឆានែលបងប្អូន grow up โอเคបាយបាយបងប្អូនទាំងអស់គ្នា